ក្រោយពីចុះមកដល់ប្រទេសកម្ពុជានាព្រឹកថ្ងៃទី30ខែវិច្ឆិកាតាមជើងហោះហើរពិសេសនៃទីក្រុងអ៊ីស្លាមាបាតប្រទេសប៉ាគីស្ថានដែលមានចម្ងាយ5000គីឡូម៉ែត្រហ្គាវ៉ាន់គឺជាដំរីដែលអាចកោបំផុតឬលោកត្រូវបានបញ្ជូនមកដល់ជម្រកថ្មីហើយស្ថិតនៅក្នុងភូមិសាស្ត្រនៃស្រុកអន្លង់វែងនៃខេត្តឧត្តរមានជ័យ ក្រាន់តែមកដល់ទឹកដីកម្ពុជាភ្លាមកាវ៉ាន់លែងមានជីវិតឯកោទៀតហើយគឺមានភាពរីករាយជាមួយនឹងជីវិតថ្មីនៅក្នុងដែនជម្រកសត្វព្រៃដ៏ធំដែលមានសត្វដំរីញីចំនួន3ក្បាលរងចាំណែបណិតរងចាំណែបណិតជាមួយដែលស្ថិតនៅក្នុងជម្រកសត្វព្រៃគូលែនព្រំទេព រងចាំទទួលស្វាគមន៍ដំរីអាយកោពីប្រទេសប៉ាគីស្ថាននេះរួមមានលោកនេតភត្រារដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងបរិស្ថានតារាចម្រៀងប៉ុបឈៀតដែលជាអ្នកផ្ដួចផ្ដើមយុទ្ធការទាមទារសិទ្ធិសេរីភាពដល់សត្វដំរីនេះនិងមន្ត្រីពាក់ព័ន្ធព្រមទាំងមានពិធីសាសនាប្រោះព្រំដើម្បីស្វាគមន៍និងប្រសិទ្ធពរជ័យជូនដល់ដំរីកាវ៉ាន់មកដល់ទឹកដីនៃប្រទេសកម្ពុជា បាទដំរីកាវ៉ាន់នេះគឺមានភាពតេកទៀងពីសារព័ត៌មានជាតិនិងអន្តរជាតិជាច្រើនផងដែរមន្ត្រីជាន់ខ្ពស់ក្រសួងបរិស្ថានបានបញ្ជាក់ថាដំរីឈ្មោះកាវ៉ាន់នេះនឹងត្រូវយកមកចិញ្ចឹមនៅក្នុងដែនជម្រកសត្វគូលែនព្រំទេពដែលស្ថិតនៅក្នុងភូមិសាស្ត្រអូតាមេងឃុំអន្លង់វែងស្រុកអន្លង់វែងខេត្តឧត្តរមានជ័យដើម្បីធ្វើការបង្កាត់ពូជជាមួយដំរីក្នុងស្រុកលោកបន្តថាក្រោយពីលែងកាវ៉ាន់រយៈពេល20 ម៉ោងមក កាវ៉ាន់មានសុខភាពល្អហើយចាប់ផ្ដើមផ្សំជាមួយនឹងបរិស្ថានព្រមទាំងបរិយាកាសនៅក្នុងដែនជម្រកសត្វគូលែនព្រំទេពរបស់ប្រទេសកម្ពុជាហើយនៅជុំវិញទ្រុងរបស់កាវ៉ាន់គឺមានដំរីញីចំនួន3ក្បាលជាមួយគ្នានេះកាវ៉ាន់មានការសម្របខ្លួនយ៉ាងលឿនជាមួយសត្វដំរីពីរក្បាលដែលនៅជាប់ទ្រុងដែលបង្ហាញអារម្មណ៍រីករាយក្រោយពេលដែលឃើញសត្វដំរីផ្សេងទៀតនៅក្បែរខ្លួនដែលខ្លួនធ្លាប់តែមានភាពឯកោនោះ សូមជម្រាបថាពិភពលោកមានការអាណិតកាវ៉ាន់កាន់តែខ្លាំងគឺនៅក្នុងឆ្នាំ2012គឺគាត់បានបាត់បង់ដៃគូដ៏ល្អរបស់គាត់គឺដំរីញីដែលមានឈ្មោះថាសាហេលីដែលបានងាប់ក្រោយទទួលនៃការចម្លងមេរោគពីច្រវាក់ដែលបានដាក់នៅជាប់នឹងជើងក្រោយមរណភាពរបស់សាហេលីកាវ៉ាន់ត្រូវបានប្រសិទ្ធនាមថាជាដំរីដែលអាចកោបំផុតនៅលើលោក កាលពីបួនឆ្នាំមុនអ្នកចម្រៀងប៉ុបអាមេរិកឈ្មោះថាឈីបានសម្រេចចិត្តបើកយុទ្ធនាការសង្គ្រោះកាវ៉ាន់យុទ្ធនាការនេះត្រូវបានចុះហត្ថលេខាដោយមនុស្សប្រមាណជាពីរសែននាក់តុលាការប៉ាគីស្ថានកាលពីថ្ងៃ17កក្កដាឆ្នាំ2020បានសម្រេចជ្រើសរើសប្រទេសកម្ពុជាគឺជាជម្រកដ៏ថ្មីរបស់កាវ៉ាន់បន្ទាប់ពីការទាមទារសេរីភាពឲ្យកាវ៉ាន់តាមរយៈអ៊ីនធឺណិតដែលដឹកនាំដោយតារាចម្រៀងប៉ុបអាមេរិកឈីតាំងពីឆ្
ពីអ្នកដែលចង់ស្ដាប់ព័ត៌មាននេះតាមរយៈខ្មែរ Feature សូមកុំភ្លេចជួយចុច Subscribe ខាងក្រោមនេះដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀត